លើការហើយវគ្គ16ក្រុមចុងក្រោយពេលនេះរកឃើញក្រុមធំទាំងអស់នៅលើពិភពលោកចម្រាញ់គ្រប់ទ្វីបអស់ហើយវគ្គចែកពូលក៏រកឃើញក្រុមលេខ1លេខ2អស់ហើយអញ្ចឹងវគ្គ16ក្រុមចុងក្រោយគឺរកឃើញដូចគ្នាដែរបាទអញ្ចឹងក្រុមដែលត្រូវជួបគ្នាវគ្គ16ក្រុមចុងក្រោយនោះគឺបាទបងប្អូនទាំងអស់គ្នា Fluminense ត្រូវជួបជាមួយនឹង Inter Milan ដែលប្រកួតនៅថ្ងៃទី1បងប្អូនម៉ោង2គណៈដែល Man City ត្រូវជួបជាមួយនឹងក្រុមAl Hilal បាទ Man City ប៉ះ Al Hilal ដល់ទៅពេល Palmeiras ត្រូវជួបជាមួយនឹង Botafogo ហើយ Benfica ប៉ះ Chelsea អញ្ចឹងក្នុង8ក្រុមនេះនឹងត្រូវមាន4ក្រុមឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយហើយត្រូវប៉ះគ្នាបាទនៅក្នុងមួយផាតនឹងមាន8ក្រុមដល់8ក្រុមទៀតសរុបដល់វា16ក្រុមបងប្អូនមួយផាតផ្សេងទៀតនោះ8ក្រុមទៀតគឺមាន Paris ប៉ះ Inter Miami Flamengo ជួបជាមួយនឹង Bayern Munich Real Madrid ប៉ះជាមួយនឹង Juventus រួមជាមួយនឹង Borussia Dortmund ប៉ះជាមួយនឹង Monterrey របស់មេក្សិកបាទអញ្ចឹងអាចនិយាយថាបងប្អូនយើងអាចនិយាយមើលបាទ comment មកខាងក្រៅមើលថាតើក្រុមណាដែលថាជាក្រុមដែលជក់ចិត្តជាងគេបាទសម្រាប់ខ្ញុំមើលឃើញក្រុមដែលបងប្អូនយើងចង់ទស្សនាច្រើនគឺ Inter Miami ប៉ះជាមួយនឹង Paris Saint-Germain បាទ Miami ប៉ះជាមួយ Paris Saint-Germain គឺជាគូដែលមានបងប្អូនយើងទស្សនាច្រើនគណៈដែល Miami ណាក៏និយាយដែរថាពិបាកណាស់ជាមួយនឹង Paris ឬក៏អាចនិយាយថាគ្មានគីឡូជាមួយ Paris ប៉ុន្តែលេងសិនចាំមើលការលេងសិនបាទថាតើ Miami អាចទៅរួចជាមួយនឹង Paris ឬក៏យ៉ាងណាបាទអាហ្នឹងខ្ញុំសម្រាប់ខ្ញុំថាគូហ្នឹងគឺមានអ្នកទស្សនាច្រើនខណៈដែលមកគូទៀតគឺ Juventus ជាមួយនឹង Real Madrid គូហ្នឹងក៏ក្លឹមដែរបងប្អូនគូហ្នឹងក្លឹមបាទគូហ្នឹងក្លឹមខ្ញុំថាគូហ្នឹងក៏មានអ្នកទស្សនាច្រើនដែរ Paris ប៉ះជាមួយនឹង Juventus គឺលេងនៅម៉ោង2ដែរបងប្អូនម៉ោង2យប់ថ្ងៃ2យប់ថ្ងៃ1ឆ្លងចូលថ្ងៃ2បាទ Paris ប៉ះ Juventus គណៈដែល Man City ជួប Al Hilal បាទមិនជាធ្ងន់ពេកទេបាទប្រសិនបើ Real Madrid ឆ្លងផុត Juventus នោះ Real Madrid នឹងត្រូវតទល់ជាមួយនឹងក្រុម Dortmund ឬក៏ Monterrey នៅវគ្គ8ក្រុមបាទអាចជួបគ្នាជាមួយនឹង Dortmund ឬក៏ Monterrey បាទសម្រាប់ Real Madrid ឬក៏ Juventus ឡើងមកណាបងប្អូនណាបាទហើយក្រុម Paris ឬក៏ Inter Miami មួយណាឡើងទៅកាន់វគ្គ8ក្រុមពួកគេអាចនឹងត្រូវជួបជាមួយនឹង Bayern Munich ឬក៏ Flamengo ណាកន្លែងនេះក្លឹមបងប្អូនណាបាទបើសិនជា Paris ឡើងហើយ Bayern Munich ឈ្នះទៅលើ Flamengo ដែរហើយ Paris ឈ្នះទៅលើ Inter Miami នោះ Bayern នឹងត្រូវជួបជាមួយនឹង Paris ក្លឹមជួបគ្នាបងប្អូនអើយបាទក្លឹមជួបគ្នាបើសិនជា Miami ឡើងអាចនឹងត្រូវជួប Bayern ឬក៏ Flamengo បាទអញ្ចឹងប្រសិនបើParis ឬក៏ Bayern បើសិនជួបគ្នាណានៅវគ្គ8ក្រុមហើយបើសិនមានមួយឡើងទៅកាន់វគ្គ semi final រវាង Bayern ហើយនឹង Paris ឬឧទាហរណ៍បងប្អូនណាបាទអាចនឹងត្រូវជួប Real Madrid ដែរនៅក្នុង part B ហ្នឹងបាទ part ទី2ហ្នឹងបាទអាចនឹងត្រូវបើសិនជា Real Madrid ឆ្លងផុត Juventus ឆ្លងផុត Dortmund ឬក៏ Monterrey ពួកគេអាចនឹងវគ្គ semi final អាចនឹង Real Madrid ជួបជាមួយនឹង Bayern ឬក៏ Paris ដែរឆ្ងាញ់បងប្អូនណាឆ្ងាញ់បាទនៅ Club World Cup ម្ដងនេះគឺទំនងដែរបងប្អូនយើងបាទអាចនឹងក្រុមធំជួបគ្នាគណៈដែល Chelsea អាចនឹងត្រូវជួបជាមួយនឹង Palmeiras ឬក៏ Botafogo បើសិនជាឆ្លងផុតBenfica បាទហើយបើ Chelsea ឆ្លងផុត Palmeiras ឬក៏ Flamengo ឬក៏ឆ្លងផុតBenfica ទៀតឡើងទៅកាន់វគ្គ semi final ពួកគេអាចនឹងត្រូវជួបជាមួយនឹង Inter Milan ឬក៏ Man City បាទអញ្ចឹងទៀតបងប្អូនណាហើយ Man City អាចនឹងត្រូវជួបជាមួយនឹង Inter នៅវគ្គ8ក្រុមដែរបាទហើយ Chelsea បើឡើងទៅដល់វគ្គ semi final អាចនឹងជួប Man City ឬក៏ Inter ឬក៏ Fluminense ឬក៏ Al Hilal Palmeiras អញ្ចឹងទៅបាទមួយផាតគេចែកដាច់បាទអញ្ចឹងបងប្អូនជឿថាគ្នា16ក្រុមចុងក្រោយនេះខ្ញុំមើលឃើញថាគូដែលស្វិតស្វាញប្រទិញបតុងគ្នាគឺ Benfica ហើយនិង Chelsea អានឹងស្វិតស្វាញប្រទិញបតុងគ្នាគណៈដែលគូដែលថាអាចនឹងមានទស្សនាច្រើនគឺ Paris Saint-Germain ហើយនិង Inter Miami ហើយបន្ទាប់មកគឺ Real Madrid ជាមួយនឹង Juventus បាទ Juventus ជាមួយនឹង Real Madrid បងប្អូនយើងគិតថាមួយណាជាអ្នកឡើងទៅកាន់វគ្គ16ក្រុមវគ្គ8ក្រុមបងប្អូនយើងជួយខមមិននៅខាងក្រោមឥឡូវខ្ញុំសូមទាយថាតើក្រុមណាដែលលេងវគ្គ8ក្រុមចុងក្រោយដែលឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយគេលេងតែមួយជើងទេណាបងប្អូនណា Club World Cup លេងតែមួយជើងអត់មានជើងទី2ទី3ទេបាទស្មើគ្នាថែមម៉ោងបាទថែមម៉ោងនៅតែស្មើគ្នាទៀតពេលនាទីបាទទាត់បោល11ម៉ែត្រអញ្ចឹង Inter Milan ជាមួយនឹង Fluminense គូនេះខ្ញុំថា Inter ឡើងតែឡើងដោយតឹងជាមួយនឹង Fluminense បាទ Inter ឡើងខណៈដែល Man City ជាមួយនឹងAl Hilal ខ្ញុំថា Man City ឡើងហើយ hope រៀងធូរជាមួយ Al Hilal
Man City lang chẳng Man City đừng lang vẽ phòng bay trong cái tôi chỉ muốn những Inter Milan ai daกูชื่อไงมาบนอันนั้นเราชมตีบอลบนยังไอ้คำมันบานนะไอ้ตีบ้านคำมันข้างกรอมสำหรับInter Milan บอลล้างจุบ Man City ใหญ่ให้ Man City บอลล้างจุบ Inter Milan บ่าปีนึงชมทาจุบเคลียร์แวะphòng bay trong cái Man City หนึ่ง Inter Milan จุบเคลียร์แวะphòng bay trong ชื่อไงพันเดย์บ่าดาวตะเพียนมาจะยิงติดปาลเมราหนึ่งโบตาฟูโกชมทาปาลเมราจีเนตล้างบ่าให้ตั้งแต่ล้างตั้งจมูกโบตาฟูโกชมทาปาลเมราล้างhai mà cụ tiếp nó cứ Chelsea cho môi nâng Benfica là Chelsea là nhưng Chelsea nâng chút Palmeiras đây chỉ cụ song sắc đây là Palmeiras lên vẹt bạch bọt nơi đội cao môn mùi tiết đó mà bốn tránh Chelsea vẹt bạch bọt nơi club World Cup cả đống Chelsea lực biến club World Cup chỉ lực đầm bồng chẳng chúng ta Palmeiras nâng chút Chelsea vẹt vòng bay trong trồng rồi và chúng ta Chelsea nâng Palmeiras nâng lang vẹt bạch vòng bay cấm hai pin đã nâng chút kia tiết của lâu thun đôi kia và đang tôi bên mà phát sinh tiết một bốn nè và Inter Miami nâng Paris Saint-Germainปีเนี้ยนี่บ่าจัดนะจุ่มจังคืนมั้ยบนตายบ่ทาตุ่มรงเลงกระมันปีนี้จุ่มทาปารีสทอมอะฉลองพอดปารีสเตอินเตอร์มามีจุ่มทาปารีสลางบ่าปารีสลางปารีสทอมอะบ่าแต่บ่จัดจังคืนมาซีลางได้ก็แต่มามีบ่บะต่อตัวจุ่มนึงปารีสตายจุ่มจำมือตัวเขาเนี่ยตายบ่ร้องบอกจุ่มทาปารีสได้บ่ครั้งอะปารีสลางหามาจุ่มเฮียงติดmà cú tiết Flamingo hai nâng bài giờ mình chụp tháp bài giờ làm cho mình tháp bài giờ mình đừng lao chụp chụp mũi nâng Paris Saint-Germain ôi chừng ảnh cún chừng ảnh một vô đó vẹt mấy cầm trong cái cứ bao sân chia Paris chụp chụp mũi nâng bài giờ mình mà đang cho là mơ bom bạch từ và bom ổn nẹt đang pin khăng luôn kia hơi linh sầm rọc mình đọ trường được kia và chẳng chụp tháp bài giờ này nâng Paris chụp kia vẹt mấy cầm trong cái ai ta lao nẹt pin đang tới từ chụp kia rồi mong ai ta phụ kỳ làng và tới chụp kia pro thác kỳ chắp chạy phạt ấy ở hai ba này nào tới chụp này nào được vẹt to đây tập bên mà chỉ hiên tiết cứ Real Madrid chỉ muốn Juventus chúng ta Real Madrid tới rồi là Juventus ăn chỉ Real đi và một phần những ai thay này chứ nhé các mình thằng Gram chúng ta Real làng ba Real đừng tới chụp Dortmund mà chỉ hiên tiết Dortmund pa chỉ muốn Monterrey chẳng vẹt tầm bay Gram chúng ta Dortmund đừng tới chụp chỉ muốn Real Madrid một phần á và chẳng vẹt tầm bay Gram trong cái chúng ta Inter tới chụp chỉ muốn Man City Chelsea tới pa Flamingo Chelsea tới pa chỉ muốn Palmeiras hai Paris tới chụp Bayern Munich cái đại Real Madrid tới chụp cho mình Borussia Dortmund anh đang caoอยู่คืนบอกยังบอกคนยังอยู่คืนอย่างน้าอาจถ้าขมันข้างกลางบานบอกนะแบบหายกรมดาธาตื่นลังเวียสมีไฟนอลอับตอนใหญ่เตจำจิตดอกเปลือกกาบกูดไอ้จำเข้มใหญ่บอกนะแบบเอาคนฉะนั้นเมียนแต่ปนังตีบอกคนยังอยู่คืนอย่างน้าถ้าตาเนี่ยกรมนาจีเนี่ยเนี่ยตะการเวียปรำใบกรมจงก้อยอาจถ้าขมันในข้างกลางบานบอกนะขมันในข้างกลางนิกรอนตายจีกาอยู่คืนบอกจำตายประดอกบอกบ้านเอาคนบางคนคิดเป็นแต่เป็นตั้งแต่จุนโปสบายสำนางละอแต่งเอาขี้เอาคนบางคนนะบ่าส่งจุดเปลี่ยน